ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបប្រើប្រាស់ម៉ាស៊ីនបោកគក់ម៉ាក Samsung ចាប្រភេទម៉ាស៊ីននេះអាចបោកកៅអៅចំនួន10គីឡូក្រាមបានហើយរបៀបដំណើរការរបស់វាទី1គឺយើងត្រូវបើកកុងតាក់ភ្លើងសិនកុងតាក់ភ្លើងគឺនៅខាងក្រោយយើងត្រូវម៉ាស៊ីននឹងដែរគឺមានបំពង់បង្ហូរទឹកចេញនៅខាងក្រោមហើយនិងបំពង់បង្ហូរទឹកចូលនៅផ្នែកខាងលើអញ្ចឹងមុននឹងយើងដំណើរការនេះយើងត្រូវបើកកុងទ័រទឹកសិនចាអញ្ចឹងខ្ញុំនឹងបង្ហាញអំពីអេក្រង់វានៅលើម៉ាស៊ីននេះដោយសារម៉ាស៊ីនហ្នឹងគឺជាម៉ាស៊ីនបែបស្វ័យប្រវត្តិដូច្នេះនៅពេលដែលយើងចុចនៅកន្លែង power ចាវាមាន power វាមាន start and push អញ្ចឹងនៅពេលដែលបងប្អូនចុចកន្លែង power ម៉ាស៊ីនហ្នឹងចាប់ផ្ដើមលោតភ្លើងចេញមកហើយ start គឺយើងចាប់ផ្ដើមដំណើរការវាមានកន្លែងនេះគឺកន្លែង washing cycle គេដាក់ថា normal ប្រភេទកៅអៅធម្មតាហើយយើងចង់បោកលឿនឬក៏បោកឲ្យជ្រះល្អប្រភេទកៅអៅបែបណាគឺនៅកន្លែង menu វានៅខាងនេះចំណែកនៅខាងនេះវិញគឺមាន3ប៊ូតុងសម្រាប់ឲ្យយើងមើលកន្លែងនេះគឺប៊ូតុងសម្រាប់ដាក់ទឹកបោកជាមួយសាប៊ូកន្លែងនេះជាមួយទឹកក្អូបហើយកន្លែងនេះស្ងួតមានន័យថាវាពូតកៅអៅយើងហើយមាន water level នេះគឺមានកម្រិតពីលេខ1លេខ2ដល់លេខ5អញ្ចឹងវាអាស្រ័យទៅលើចំនួនកៅអៅរបស់យើងថាតើកៅអៅរបស់យើងច្រើនឬក៏តិចបើកាលណាច្រើនទឹកហ្នឹងវាលោតលេខ5បើកាលណាកៅអៅហ្នឹងតិចល្មមអាចនឹងត្រឹមលេខ3លេខ4អីហើយពេលវេលាវានឹងលោតនៅលើនេះអញ្ចឹងមុននឹងយើងចាប់ផ្ដើមបោកគក់យើងត្រូវកលែកមើលនៅក្នុងម៉ាស៊ីននេះកន្លែងប្រអប់មួយគេដាក់ថា detergent magic dispenser អញ្ចឹងកន្លែងនេះគឺសម្រាប់ដាក់សាប៊ូចំណែក softener នេះកន្លែងដាក់ទឹកក្អូបអញ្ចឹងនៅពេលដែលយើងបើកមកវាចេញបែបនេះអញ្ចឹងយើងដាក់សាប៊ូនៅខាងនេះមួយហើយយើងដាក់ទឹកក្អូបនៅខាងនេះដាក់ហើយយើងបិទវាចូលវិញហើយយើងដាក់កៅអៅយើងចូលក្នុងនេះបញ្ជាក់ថាម៉ាស៊ីននេះបោកបានចំនួន10គីឡូកៅអៅហ្នឹងចាមុនដាក់កៅអៅចូលខ្ញុំសូមបញ្ជាក់កន្លែងមួយនៅក្នុងម៉ាស៊ីននេះគឺមានឃើញមួយប៊ូតុងកន្លែងនេះមួយចាអញ្ចឹងកន្លែងហ្នឹងគឺកន្លែងយើងអាចដកវាចេញបានដោយសារអីនេះវាបែបនេះដោយសារតែនៅពេលដែលយើងបោកកៅអៅហើយធូលីដីឬក៏មានអីវាស្រូបចូលនៅកន្លែងហ្នឹងអញ្ចឹងនៅពេលដែលយើងបោករួចរាល់យើងយកវាមកលាងចេញមកពីព្រោះវាសុទ្ធតែជាធូលីដីដែលនៅជាប់កៅអៅរបស់យើងណាអញ្ចឹងវាស្រូបចូលទៅក្នុងនេះចាអញ្ចឹងយើងនឹងរាល់ពេលដែលយើងបោករួចរាល់យើងអាចដោះវាមកមើលថាតើវាមានធូលីដីឬក៏មានកំតិចកំទីអីខ្លះនៅក្នុងហ្នឹងចាអញ្ចឹងយើងដាក់វាចូលវិញហើយយើងចាប់ផ្ដើមដាក់កៅអៅយើងចូលតែម្ដងចាលឺសូរអញ្ចឹងហើយរួចរាល់ហើយយើងដាក់កៅអៅយើងចូលចាឥឡូវខ្ញុំដាក់កៅអៅចូលរួចរាល់ហើយខ្ញុំចាក់សាប៊ូនិងចាក់ទឹកក្អូបរួចរាល់ដូចគ្នាអញ្ចឹងយើងបិទវាចូលវិញណាបន្ទាប់មកយើងចាប់ផ្ដើមបិទកង្របរបស់វាហើយយើងចាប់ផ្ដើមចុច start ចាដោយសារខ្ញុំបានបើកកុងទ័រទឹករួចរាល់ហើយកុងតាក់ក៏បើកដែរអញ្ចឹងនៅពេលដែលខ្ញុំចុច start ទៅវានឹងលោតបែបនេះភ្លើងបែបហ្នឹងអញ្ចឹងកន្លែងនេះគឺវាលោតចេញ normal ឲ្យយើងហើយអានេះប៊ូតុងនេះលោតក្រហមទាំង3អញ្ចឹងមានន័យថានៅពេលដែលយើងចុច start ប៊ូតុងហ្នឹងត្រូវលោតទាំង3បើកាលណាអត់លោតទាំង3ទេវាអាចមានបញ្ហាកន្លែងណាមួយហើយចាអញ្ចឹងនៅពេលដែលខ្ញុំចុច start ចាលោតបែបនេះវាលោតណាស់ទឹកដែលយើងលីឡំមួយសាប៊ូនឹងចេញមកតាមបំពង់កន្លែងនេះហើយវានឹងកូរក្លុកកៅអៅយើងចាវាវិលសិនចាបញ្ជាក់ថាធ្លាប់មានបញ្ហាមួយដែលកន្លែងដែលយើងបើកដបងនេះគឺអាហ្នឹងវាវិលយ៉ាងយូរបន្តិចអញ្ចឹងកុំភ័យថាទឹកវាអត់ចេញណាអញ្ចឹងនៅពេលដែលវាវិលហើយចាវិលបែបហ្នឹងហើយទឹកសាប៊ូនឹងវាចេញមកតាមនេះចាអញ្ចឹងរយៈពេលនៃការវិលហ្នឹងវារៀងយូរដែរហើយចំណែកឯភ្លើងវាត្រូវលោតគឺនៅខាងលើនេះអញ្ចឹងអានេះវាវិលវាចាប់ដើមវិលហើយកៅអៅនៅក្នុងហ្នឹងហើយយើងកុំញាត់វាខ្លាំងហ្នឹងកុំសកត់វាឲ្យណែនពេកដោយសារអីដោយសារតាណែនពេកវាពិបាកនឹង clean ចាលោតហើយចានៅពេលលោតវាចាប់ដើមលោតមកនៅលើហើយទឹកសាប៊ូក៏ចាប់ដើមចេញមកដែរចាទឹកសាប៊ូវាចាប់ដើមចេញមកហើយអញ្ចឹងវាចេញមកវាបែបនេះវាក្លុកចូលកៅអៅយើងវាចាប់ដើមលោតនេះឃើញwater level នេះកម្រិតលេខ5អញ្ចឹងកៅអៅច្រើនគឺលោតទឹកកម្រិតលេខ5ហើយអញ្ចឹងកៅអៅនឹងចំណាយរយៈពេល1ម៉ោង7នាទីទើបបោកហើយចំណែកឯវាលោតភ្លឹបកន្លែងនេះមានន័យថាវាកំពុងតែក្លុកទឹកសាប៊ូហើយអញ្ចឹងវាបោកឲ្យយើងណាម៉ាស៊ីននេះអូតូម៉ាទិកនៅពេលដែលវាបោករួចរាល់ក្លុកហើយមានចេញទឹកក្អូបហើយស្ងួតហើយ
ម៉ាស៊ីនហ្នឹងវានឹងរលត់ភ្លើងនៅលើអេក្រង់ហ្នឹងអូតូម៉ាទិកហ្មងអញ្ចឹងវារលត់ខ្លួនឯងយើងមិនចាំបាច់ទៅចុចទេក៏វារលត់បានដែរចាអញ្ចឹងយើងចាំតែយកកៅអៅទៅហាលរួចរាល់ហើយចាសូមអរគុណ